ថ្ងៃនេះខ្ញុំមានវីដេអូពុកម៉ែបងប្អូនចែកជូនទស្សនាលេងជាការកំសាន្តវីដេអូ vlog ថ្ងៃនេះដើរលេងខ្ញុំទៅដើរលេងក្នុងរៀងបងប្អូនខ្ញុំទៅក៏ហូបគណៈគ្រួសារជាមួយពុកជាមួយប្រពន្ធជាមួយប្អូនស្រីអញ្ចឹងបងប្អូនខ្ញុំទៅក៏បងស្រីចង់ទៅលេងទឹកពុកក៏ចង់ទៅលេងទឹកហ្នឹងទៅក៏ទៅលេងទៅនេះមួយយើងដើរលេងឲ្យមហាយកាយកុំឲ្យ stress ខួរក្បាលគិតច្រើនអញ្ចឹងបងប្អូនដើរលេងអញ្ចឹងទៅទៅក៏ខ្ញុំធ្វើជាវីដេអូផងផលិតបងប្អូនមើលទស្សនាអញ្ចឹងទៅវីដេអូបែបដើរលេងកំសាន្តហ្នឹងខ្ញុំទៅខានចេញយូរបងប្អូនទៅក៏កាលហ្នឹងក៏ចេញឲ្យបងប្អូនទស្សនាមើលការកំសាន្តអ្នកផលិតវេទិកា creator ហ្នឹងតែយើងទៅណាក៏យើងថតជាវីដេអូផលិតរបស់បងប្អូនមើលទស្សនាថ្មីថ្មីប្លែកប្លែកអញ្ចឹងបងប្អូនមិនអាចយើងធ្វើជាវីដេអូរបៀបធ្វើការធ្វើការយើងក៏ធ្វើជាវីដេអូផលិតដែរបងប្អូនអញ្ចឹងទៅក៏ថ្ងៃហ្នឹងខ្ញុំមកដើរលេងនៅភ្នំរៀបនោះនៅចិត្តខ្ញុំដែរអញ្ចឹងមកចិត្តភ្នំប្រសិទ្ធនៅអញ្ចឹងណាជាកន្លែងខ្ញុំធ្វើការនៅនៅចការដូងអញ្ចឹងទៅឆ្ងាយមិនសូវឆ្ងាយមកមកចិត្តដែរអញ្ចឹងទៅយើងដើរលេងប្រហែលម៉ោង2ម៉ោង3អញ្ចឹងទៅបងប្អូនទៅក៏អផ្សុកពេកក៏យើងចង់ថតផលិតវីដេអូបងប្អូនទស្សនីសភាពអញ្ចឹងអញ្ចឹងណាប៉ុន្តែក៏ដាក់មាត់ដុតមួយនិងឆាក្តៅកង្កែបបងប្អូនទៅឆ្ងាញ់ជាតិអញ្ចឹងណាទៅក៏ឆាក្តៅកង្កែបទៅក៏ហូបតែប្រហែលអ្នក3 4នាក់បងប្អូនអញ្ចឹងណាតែក៏ខ្ញុំទៅក៏ខ្ញុំធ្វើជាវីដេអូហ្នឹងនិស័យខាងថតនេះនិយាយអញ្ចឹងខ្ញុំទៅណាក៏ខ្ញុំថតដែរទៅក៏ខ្ញុំបើយើងខ្មាស់គេយើងយកលុយគេមកចាយមែនបើយើងតតែយើងស្រឡាញ់វាយើងធ្វើវាដល់គោលដៅទោះមានណានិយាយក៏និយាយទៅសំខាន់ខ្ញុំមិនខ្វល់មិនស្ដាប់សម្ដីអ្នកដទៃយកមកដាក់ទៅជាស្ដាប់ទុកក្នុងចិត្តអញ្ចឹងអត់ទេសំខាន់ខ្ញុំស្ដាប់មួយខាងបាត់មួយខាងអញ្ចឹងបងប្អូនទន្តែខ្ញុំស្រឡាញ់វាធ្វើវាឲ្យដល់គោលដៅយល់ថាខ្ញុំធ្វើអីខ្ញុំតែតែខ្ញុំថតឲ្យបងប្អូនអញ្ចឹងណាតែក៏ខ្ញុំនៅដើរលេងជាមួយបងប្អូនជាមួយប្រពន្ធមួយពុកអញ្ចឹងបងប្អូនដើរលេងតែប្រហែលអ្នកហ្នឹង4នាក់បងប្អូន4នាក់អញ្ចឹងណា4នាក់មួយពុកបងប្អូនពៅអញ្ចឹងទៅអញ្ចឹងទៅក៏ឥឡូវក៏របៀបតែជាឈៀលហូបសាច់មន់លេងជាការហាត់ប្រាណអញ្ចឹងបងប្អូននេះមាត់ដុតជាមួយកូកាជាមួយសយ៉ងចេកឲ្យឆ្ងាញ់ជាតិអញ្ចឹងបងប្អូនអញ្ចឹងទៅក៏ដូចខ្ញុំដុតដែរហ្នឹងខ្ញុំដុតទៅហូបឆាក្តៅកង្កែបនិងដុតមន់កូកាឆ្ងាញ់ជាតិបងប្អូនឥឡូវគឺវីដេអូ admin មានច្រើនមានតែប៉ុណ្្នឹងបងប្អូនគ្នាជួបវីដេអូ admin ថ្មីថ្មីបាទ bye bye.